chọn lôi ngày năng chăng sai chăng là về thư cách tầm giá ngày là thì ăn bài kha vi tha mà cả năng chơi bằng ngày hay ngày chia tập là hồ đó na để lụa năng trong tầm lấy mà pay tầm bảy mơn thèm con tới nhóm mấy ban tập tua ban và bạn lôi ti mơn tầm mặt đo mà cột nó nên ấy bán sao để ban mặt đo bất chia xa hai nè nè tính ạ cho nạ trọp prai cái nâng ai cả xa chia prapon thưa ai mà chắc trọp khai chia chân rong cua chung pẹp bầm nol nè tì bay chết đọc mơn đô la tờ vinh Fafa son som rampi chi chumreu vetika komsan dai lo bomphot samrap lok nea Fafa son som rampi thum ching ke lo phdaich ke កាល ពី ថ្ងៃ ទី 21 ខែ សីហា ឆ្នាំ 2023 ក្រុម គ្រួសារ អ្នក រង គ្រោះ 3-4 នាក់ បាន ប្រាប់ អង្គ ភាព ធីន អំ ថា តាំង ពី ដើម ឆ្នាំ 2022 គ្រួសារ ពួក គាត់ មាន ភាព ល្ងឹត ល្ងង ក្រ លំបាក បាន មូមី គ្នា សម្រេច លក់ ដី គេ របស់ ឪពុក ម្ដាយ ក្នុង ទឹក ប្រាក់ ជាង 200,000 ដុល្លារ អាមេរិក ដែល ដី នោះ ស្ថិត នៅ ភូមិ លេខ 3 ឃុំ ស្វាយ រលំ ស្រុក ស្អាង ខេត្ត កណ្ដាល មាន ទំហំ 384 ម៉ែត្រ ការ៉េ ទៅ ឲ្យ បុគ្គល ទី 2 ដែល មាន ឈ្មោះ ថា តេង មូនីកា អាយុ 32 ឆ្នាំ និង មិត្តភក្តិ ម្នាក់ ទៀត ជា ស្រី ដែរ មាន ឈ្មោះ ថា ហ៊ុន កំឡា អាយុ ប្រហាក់ ប្រហែល គ្នា នៅ ថ្ងៃ ទី 13 ខែ មីនា ឆ្នាំ 2022 បាន យក ប្រាក់ ទៅ កក់ ចំនួន 20,000 ដុល្លារ ភ្លាមៗ ជា ការ បិទ បាំង ធ្វើ ជា វាំង នន ខ្មៅ ដ៏ កខ្វក់ នៅ នឹង ផ្ទះ អ្នក លក់ ដី នោះ តែ មួយ សន្ទុះ ក្រោយ មក ក៏ បគួល តេង មូនីកា មក សុំ ប្រាក់ 2,500 ដុល្លារ ទៅ វិញ ជា ថ្នូរ រត់ ឯកសារ ផ្សេងៗ នៅ ក្នុង ថ្ងៃ បន្ទាប់ ទី 14 ខែ មីនា ឆ្នាំ 2022 ទាំង អ្នក លក់ ទិញ បាន ចូល ទៅ ធ្វើ ឯកសារ នៅ កាយាល័យ មេធាវី ឡុង ដារ៉ា និង បុគ្គល ទី 3 ឈ្មោះ សវណ្ណ ឆាយា និង មាន ការ រៀបចំ ជា ប្រព័ន្ធ តាម ផ្លូវ ច្បាប់ គតិយុត្តិ ត្រឹម ត្រូវ ឥត ខ្ចោះ តែ មាន ភាព ចន្លោះ បុគ្គល តេង មូនីកា និង ហ៊ុន កំឡា នាំ ម្ចាស់ ដី ដែល គ្មាន ទូរស័ព្ទ ទំនើប ប្រើ ទៅ ធនាគារ ABA បង្កើត app ឲ្យ ដើម្បី បាញ់ ប្រាក់ ចូល ការ រៀបចំ ធ្វើ ឲ្យ អ្នក លក់ ចង់ បាន លុយ មិន ខ្វល់ និង មិន ចេះ ប្រើ app ABA ក៏ ឲ្យ ហ៊ុន កំឡា កាន់ ទូរស័ព្ទ ដើម្បី ទទួល ប្រាក់ ទោះ ការ ផ្ដិត មេ ដៃ មេ ជើង ក៏ ដោយ ឲ្យ តែ រួច ថែម ទាំង មិន បាន លុយ គេ មិន ឲ្យ ឯកសារ ដែល បាន ផ្ដិត មេ ដៃ ទាំង អត្ត សញ្ញាណ ប័ណ្ណ ស៊ីន ទៀត ផង អ្នក រង គ្រោះ បាន ប្រាប់ ធីន អឹម ឲ្យ ដឹង ទៀត ថា ក្នុង ថ្ងៃ តែ មួយ ស្ទើរ តែ ដាច់ បាយ ដើម្បី លក់ ទ្រព្យ ដើម្បី បាន ប្រាក់ តាម ដំណាក់ កាល និង ដោយ សារ ម្ចាស់ ដី មិន សូវ វាង វ័យ និង មាន ភាព ទុក ចិត្ត ទុក ថ្លើម ជាមួយ ការ រាប់ អាន គ្នា ប្តិត មេ ដៃ រួច អស់ ហើយ ក៏ នាំ គ្នា ចូល ធនាគារ បើក ប្រាក់ តាម កាល កំណត់ ទុក តែ ទី បំផុត តេង មូនីកា និង ហ៊ុន កំឡា ខុប ខិត គ្នា យក ទូរស័ព្ទ អ្នក ម្ចាស់ ដី បាញ់ លុយ ចេញ ពី កង នោះ ចូល ទៅ កង ហ៊ុន កំឡា អស់ រលីង សូម ស្នាប់ សំឡេង មាន ឈ្មោះ មាន អី ណា ចេញ បាន ឆៃយ៉ា ចេញ អី ណា មក ដល់ ពេល លក្ខណៈ ថា យើង ពេញ ហើយ ដល់ ពេល យើង អស់ រហូត លុយ កក់ រហូត អី អត់ ថា វា ចេញ អា បាន ចេញ បាន ឆៃយ៉ា មក ថា ខ្ញុំ ទៅ ពាក់ លុយ ប្តិត មេ ដៃ ចេញ លុយ 90,000 អី ណា ណី មក ចឹង គូ 90,000 ហ្នឹង ចេញ ឲ្យ ឈៀង នាវី ប៉ុន្តែ ឈៀង នាវី អត់ មាន ទូរស័ព្ទ អត់ មាន អី ទាំង អស់ តែ មូនីកា ហ្នឹង ញាក់ ទៅ នាំ ឈៀង នាវី ហ្នឹង ទៅ កន្លែង ABA ទៅ ប្រកាស ដល់ ខ្លួន គេ ទូរស័ព្ទ របស់ គេ អី របស់ គេ គ្រាន់ តែ យក ដល់ ឈ្មោះ ឈៀង នាវី ម្នាក់ ឲ្យ ចេញ ឈ្មោះ ហ្នឹង ទៅ ប្រកាស ខ្លួន គេ ទាំង អស់ ហើយ គេ បាញ់ ឲ្យ ឈៀង នាវី ទៅ កន្លែង ABA ហ្នឹង គេ បាញ់ ចូល របស់ គេ ទៅ គេ ដក ខ្លួន គេ លើ ខ្លួន គេ ទៅ តែ មូនីកា ហ្នឹង ដក យក ទាំង អស់នៅ ថ្ងៃ ដដែល បុគ្គល ទាំង 2 ដែល អះ អាង ជា អ្នក ទិញ នោះ នៅ តែ ប្រើ ពាក្យ ផ្អែម ល្ហែម អង្វ ចេះ ចោះ ដើម្បី យក លេស ពន្យា ពេល នេះ នោះ រហូត សូម ស្ដាប់ សំឡេង ឯកសារមើលដែរប៉ុនមើលអាចួរលើអាលើហ្នឹងអត់លក្ខណៈចេះទូបើសិនជាយើងមើលហើយឃើញលក្ខណៈថាយើងនេះយកទៅប្តិតមេដៃខ្ចីលើគេក៏យើងអត់យកដែរទូអត់ខ្ចីទេបើយើងលក្ខណៈទៅនេះទៅប្តិតមេដៃនេះទទួលលុយផោះហើយយើងនេះព្រោះគេថាអាការទុកចិត្តអាការអីទាំងអស់គ្នាគាត់ក៏ទុកចិត្តខាងមកយើងក៏ទុកចិត្តមកទាំងអស់គ្នាហ្នឹងទូហ៎តាំងពីពេលនោះមកបកគោលហ៊ុនកំឡានិងតេងមូនីការត់បាត់ស្រមោលឆឹងបែជាចេញករណីឯកសារម្ចាស់ដីព្រមព្រៀងគ្នាខ្ចីប្រាក់ពីបកគោលទី3ដាក់ប្លង់បញ្ចាំមានការប្រាក់ 10% ពេលដែលឆោឡោទៅរកឯកសារនៅកាយាល័យមេធាវីឡុងដារ៉ាម្ចាស់ដីភ្ញាក់ខ្លួនចង់សន្លប់ពេលឃើញឯកសារនោះដែលគាត់ផ្ដិតមេដៃរួចហើយរហូតដឹងថាការលក់ទិញអច
ចលនៈទ្របនេះត្រូវបានគេបោកប្រាស់ហើយទទួលលុយបានតែ 1,000 ពាន់ 500 ដុល្លារនៃតម្លៃលក់ 20,000 ដុល្លារជាងនេះទៅវិញសូមរងចាំភាកបន្តពាក់ព័ន្ធការចេញសាច់និងការបាញ់លុយពីកងអ្នកលក់ទៅកងហ៊ុនកំឡាថាតើបុគ្គលដែលលួចបាញ់លុយចេញនោះក្នុងគោលបំណងអ្វីបានជារត់មិនចូលខ្លួនដោះស្រាយជុំវិញករណីខាងលើនេះដែរអង្គភាពព័ត៌មានធីនអឹមរងចាំការបំភ្លឺពីលោកមេធាវីឡុងដារាលោកសវណ្ណឆាយាដែលជាអ្នកដាក់បញ្ចាំនិងបុគ្គលតេង
ฟ้าส้มๆ7ทมเชียงคลางเชียงแอมเชียงกำลังคลางเชียงยะซา